លោកស្រីប្រិមត្តរដ្ឋស្នេហ៍កជនជាទីគោរពនៅពេលនេះសូមអញ្ជើញតំណាងទស្សនាព័ត៌មានរបស់ទូរទស្សន៍បៃយ៉ាន់ជាដំបងជម្រាបជូននៅព័ត៌មានក្នុងប្រទេសព័ត៌មានជាដំបងនេះគឺសម្តេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញជាធិបតីក្នុងពិធីបើកសន្និសីទអន្តរជាតិវិបត្តិលើកទី3ស្ដីពីអង្គការបតិកភណ្ឌពិភពលោក សន្និសីទអន្តររដ្ឋាភិបាលលើកទី3ស្ដីពីអង្គការបតិកភណ្ឌពិភពលោកបានប្រពៃពិធីបើកនាព្រឹកថ្ងៃទី5ខែធ្នូនៅខេត្តសៀមរាបដែលផ្ដោតទៅដល់ការបន្តការបដិញ្ញាចិត្តដែលអធិរាជលើមេគីនៃការរុំគ្នាអភិរក្សប្រាសាទអង្គរដែលបានធ្វើឡើងអរយៈពេល27ឆ្នាំកន្លងមកហើយនៅក្នុងក្របខ័ណ្ឌនៃគណៈកម្មាធិការអន្តរជាតិសម្រាប់សម្រួលកិច្ចគាំពារនិងអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរ ICC អង្គរ សន្និសីទនេះបានប្រកាសក្រុមប្រតិបត្តិភាពដ៏ខ្ពង់ខ្ពស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិនៃកម្ពុជាសន្និសីទដ៏មានសារៈសំខាន់នេះមានវត្តមានរួមនៃលោកស្រីអូរ៉េលីហ្វីឌីប៉េទីរដ្ឋមន្ត្រីក្រសួងបព្វធនដឹកការមេនីគមនៃសាធារណរដ្ឋបារាំងលោកយ៉ាស៊ូម៉ាសានាហ្កាមីណេអនុរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនសារប្រធាននៃគណៈកម្មាធិការ ICC អង្គរ លោកគីសរ៉ៅដែលជាប្រធានមណ្ឌលបតិកភណ្ឌពិភពលោកតំណាងលោកស្រីអាកានិជការអង្គការយូនីស្កូព្រមទាំងអយ្យកៈរាជទូតអយ្យកៈរដ្ឋទូតប្រទេសនានាដែលមានកិច្ចសហប្រតិបត្តិការគាំទ្រដល់ការអភិរក្សអង្គរអាយដាំអូប៉ានៃរដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានសន្និសីទអន្តររដ្ឋាភិបាលលើកទី3ស្តីពីអង្គរបានរំលឹកឲ្យដឹងថាបន្ទាប់ពីសន្និសីទលើកទី1ដែលត្រូវបានប្រពៃធ្វើឡ
ដែលជាច្រកទ្វារទៅកាន់រមណីយដ្ឋានអង្គរដែលត្រូវបានចុះបញ្ជីបេតិកភណ្ឌពិភពលោកតាំងពីឆ្នាំ1999ទាំងនេះគឺជាការឆ្លុះបញ្ចាំងយ៉ាងច្បាស់នឹងការយកចិត្តទុកដាក់នឹងការបដិញ្ញាចិត្តខ្ពស់របស់រដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខចំពោះរមណីយដ្ឋានក្នុងការថែរក្សាការពារនិងលើកស្ទួយសម្បត្តិបេតិកភណ្ឌខ្មែរជាសម្បត្តិបេតិកភណ្ឌរបស់មនុស្សជាតិទាំងមូល ឯកឧត្តមអបនាយករដ្ឋមន្ត្រីសុកអានបានបញ្ជាក់ថាសន្និសីទនេះនឹងរួមគ្នារិះរឹកវិធីសាស្ត្រនិងមតិបាយនានាដើម្បីធានានឹងការគ្រប់គ្រងរមណីយដ្ឋានអង្គរប្រកបដោយចេរភាពនិងគ្រប់ជ្រុងជ្រោយដែលត្រូវពិចារណាអំពីការពិតដែលថារមណីយដ្ឋានអង្គរគឺជារមណីយដ្ឋានរស់ពីព្រោះរមណីយដ្ឋាននេះមានលក្ខណៈលេចធ្លោខាងបូរាណវិទ្យាដោយសារប្រាង្គប្រាសាទដ៏ពិសេសវិសាលជាច្រើននិងមានលក្ខណៈលេចធ្លោធម្មជាតិដោយសារព្រៃឈើនិងប្រ
ប្រកបដោយភូមិឋានបុរាណជាច្រើនដែលបានកកើតនៅមានសកម្មភាពរស់រវើកតាំងពីយូរយារណាស់មកហើយ ដូច្នេះនឹងចំណាយពេលស្ទើរតែទាំងស្រុងដែលកិច្ចប្រជុំនេះដើម្បីពិភាក្សាលើបញ្ហាប្រឈមនានានិងធ្វើការវិភាគអំពីទិដ្ឋភាពផ្សេងៗរបស់បញ្ហាទាំងនោះថ្លែងទៅកាន់សនសុទ្ធនេះសម្តេចតេជោហ៊ុនសែនបានរំលឹកឡើងថាសនសុទ្ធអន្តរដ្ឋាភិបាលលើកទី3ស្ដីពីអង្គការគឺជាការបន្តនៅសនសុទ្ធលើដំបូងបង្អស់ដែលបានប្រពន្ធឡើងនៅទីក្រុងតូក្យូកាលពីខែតុលាឆ្នាំ1993 ក្រុមប្រតិភពដើមរបស់ប្រទេសជប៉ុនដែលឆ្លើយតបទៅនឹងប្រដេកបំណងដ៏ខ្ពង់ខ្ពស់របស់ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរិរាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋដែលពេលនោះព្រះអង្គទ្រង់គង់នៅជាព្រះប្រធាននៃឧត្តមក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាសម្តេចបានបន្តថានៅទីក្រុងតូក្យូកាលពីពេលនោះសហគមន៍អន្តរជាតិបានដាក់ចេញនូវយុទ្ធនាការដ៏ធំគឺសូមជួយសង្គ្រោះអង្គរដើម្
ថាដោយឡែកនៅទីក្រុងប៉ារីសក្នុងឱកាសនៃសន្និសីទអន្តរដ្ឋាភិបាលលើកទី2ស្ដីពីអង្គការពីខែវិជ្ជាឆ្នាំ2003ក្រុមប្រឹក្សាប្រដាប់របស់បារាំងលក្ខខណ្ឌទាំងឡាយប្រកបដោយជារបៀបនៅអង្គរនិងតំបន់ជុំវិញក្នុងខែសៀមរាបត្រូវបានរៀបចំតាក់តែងឡើង សម្ដេចមានប្រសាសន៍ថាតាមរយៈសន្និសីទនេះក្នុងទស្សវត្សរ៍ឆ្នាំ2013រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយជាតិដែលមានវិសាលភាពអនុវត្តទាំងថ្នាក់តំបន់ក៏ដូចជាថ្នាក់មូលដ្ឋានដែលបានផ្ដល់អាទិភាពខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងអភិរក្សនិងអភិវឌ្ឍអង្គរដែលភ្ជាប់ជាមួយការរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាជន សម្ដេចបានបន្តថាដោយឡែកនៅតំបន់អង្គរវិញរាជរដ្ឋាភិបាលបានផ្ដោតការយកចិត្តទុកដាក់អភិរក្សបុរាណភាពនៃរមណីយដ្ឋានប្រវត្តិសាស្ត្រនេះព្រមទាំងរក្សាភាពដើមរបស់ប្រាង្គប្រាសាទទាំងឡាយ
ដែលបានចេញសេចក្តីថ្លែងការណ៍ក្នុងនាមជាអ្នកដឹកនាំនៃកិច្ចការអន្តរជាតិកម្ពុជាបានអនុវត្តគោលនយោបាយនេះក្នុងភាពជាដៃគូជាមួយអង្គការ សម្រាប់ឌីជហ៊ុនសែនបានវាតម្លៃខ្ពស់ចំពោះសន្និសីទអន្តរដ្ឋាភិបាលលើកទី3ស្ដីពីអង្គរនិងថ្លែងស្វាគមន៍ចំពោះគណៈប្រតិភូទាំងអស់ដែលបានចូលរួមហើយបានចាត់ទុកថាវត្តមាននេះនឹងជួយបន្តពង្រឹងបន្ថែមទៀតដល់សាមគ្គីភាពនិងការប្តេជ្ញាចិត្តបំពេញការងាររួមគ្នាក្នុងចំណោមប្រទេសនានាដើម្បីសម្រេចបាននូវគោលដៅរួមនៃការរក្សាការពារបេតិកភណ្ឌមនុស្សជាតិយើងគឺអង្គរ សម្ដេចនាយករដ្ឋមន្ត្រីជួយសង្គ្រោះអង្គរហើយអ្វីដែលនឹងកាត់មកជាមួយនោះគឺការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រក្នុងប្រជាជន សម្ដេចនាយករដ្ឋមន្ត្រីអនុញ្ញាតឲ្យរដ្ឋមន្ត្រីក្រសួងវប្បធម៌និងកិច្ចការបរទេសជប៉ុនចូលជួបសំណែងការគូសសម្ដងពិភាក្សាការងារ ក្នុងជំនួបដែលធ្វើឡើងនាប្រថ្ងៃរដូវនេះបន្ទាប់ពីការប្រពៃធីបានសន្និសីទអន្តរដ្ឋាភិបាលលើកទី3ស្ដីពីអង្គរនៅលើទឹកដីអង្គរខេត្តសៀមរាបសម្ដេចអគ្គមហាសេនាបតីជហ៊ុនសែនមានប្រសាសន៍សម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតជូនចំពោះវត្តមានរបស់លោកជំទាវអូរេលីហ្វីលីបេទីរដ្ឋមន្ត្រីក្រសួងវប្បធម៌និងកិច្ចការមនីកុមបារាំងដែលមានវត្តមានអញ្ជើញចូលរួមក្នុងសន្និសីទដ៏មានសារៈសំខាន់នេះដែលនោះគឺជាការចូល
ដែលបានចូលរួមក្នុងការអញ្ជើញចូលរួមក្នុងសន្និសីទនេះលោកជំទាវមានប្រសាសន៍ថាបន្ទាប់ពីដំណើរទស្សនកិច្ចផ្លូវការរបស់អាយដាមនាយរដ្ឋមន្ត្រីបារាំងមកកាន់ប្រទេសកម្ពុជាកាលពីខែកុម្ភៈឆ្នាំ2013អាយដាមនាយរដ្ឋមន្ត្រីបារាំងបានសម្ដែងនៅចំណាប់អារម្មណ៍យ៉ាងខ្លាំងអំពីប្រាសាទនានាក្នុងប្រទេសកម្ពុជាពិសេសគឺអនាគតរបស់ប្រាសាទអង្គរវត្តនៅផ្ទាល់តែម្ដង លោកជំទាវមានប្រសាសន៍សង្កត់ធ្ងន់ថាអនាគតរបស់ប្រាសាទអង្គរវត្តគឺពិតជាមានតម្លៃចំពោះក្រសែភ្នែករបស់បារាំងដែលបានសហប្រតិបត្តិការជាមួយនឹងកម្ពុជាជប៉ុននិងយូនីស្កូក្នុងការអភិរក្សអង្គររបស់ប្រទេសកម្ពុជាក្នុងចំណោមពិភាក្សាគ្នានោះដែរលោកជំទាវរដ្ឋមន្ត្រីបានមានប្រសាសន៍ចាត់ទុកថាការរៀបចំសន្និសីទអន្តរជាតិរដ្ឋាភិបាលលើកទី3ស្ដីពីអង្គរគឺពិតជាបានបង្ហាញពីភាពជោគជ័យដែលយើងទាំងអស់គ្នាសម្រេចបាន ជាមួយគ្នានេះលោកជំទាវបានគូបញ្ជាក់ដោយទំនុកចិត្តថាកម្ពុជាគួរតែទុកចិត្តចំពោះប្រទេសបារាំងក្នុងការជួយបណ្ដុះបណ្ដាលធនធានមនុស្សក្នុងការថែទាំនិងអភិរក្សនៅបណ្ដាប្រាសាទទាំងអស់នោះដែលនោះគឺជាការរួមចំណែកដល់ការបង្កើនការងារដល់យុវជនជំនាន់ក្រោយដែលផ្ដោតការយកចិត្តទុកដាក់ទៅលើវិស័យវប្បធម៌នោះផ្ទាល់តែម្ដង សម្ដេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍លើកឡើងថាចាប់តាំងពីអាយដាមនាយករដ្ឋមន្ត្រីបារាំងអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាហើយពេលនេះមានវត្តមានរបស់លោកជំទាវរដ្ឋមន្ត្រីពិសេសទៅទៀតនោះអតីតប្រធានាធិបតីបារាំងប្រង់ស្វ័របីតេរ៉ង់ដែលដង្ហែដោយផ្ទាល់ពីប្រកាសនាពេលបរមរតនកោដនិងសម្ដេចផ្ទាល់មកទស្សនាប្រាសាទអង្គរគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ពលគឺប្រាសាទអង្គរពិតជាមានសារៈសំខាន់មិនអាចកាត់
ដោយសារថាកាលពីឆ្នាំ2016កន្លងទៅនេះប្រាសាទអង្គរបានទទួលរងនៅគ្រោះទឹកជំនន់ដែលយើងមិនបានដឹងដែលបានហោះធ្លាក់មកកាន់ប្រាសាទបន្ទាយស្រីនិងនៅឆ្នាំ2013នេះនៅមានទឹកជំនន់បាក់ទំនប់ធ្វើឲ្យប៉ះពាល់ដល់ប្រាសាទមួយចំនួនរបស់កម្ពុជា សម្ដេចតេជោបានមានប្រសាសន៍បន្តថាប្រទេសកម្ពុជាមានប្រាសាទប្រទេសកភ័ណ្ឌដ៏ល្អឯកជាច្រើនប៉ុន្តែកម្ពុជាត្រូវការនៅថាវិការជាចាំបាច់ជាច្រើនថែមទៀតដើម្បីធ្វើការអភិរក្សប្រាសាទទាំងនោះឲ្យបានគង់វង្សយូរអង្វែងដោយសារតែបារាំងមានទូនីតិយ៉ាងសំខាន់ក្នុងការថែរក្សានិងអភិរក្សតំបន់នេះតាមរយៈនេះសម្ដេចបានធ្វើសំណូមពរដល់ភាគីបារាំងបន្តជួយក្នុងក្របខ័ណ្ឌទ្វេភាគីក៏ដូចជាក្នុងក្របខ័ណ្ឌ ICC ក្នុងចំណុចនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានផ្ញើតាមរយៈលោកជំទាវរដ្ឋមន្ត្រីជូនឯកឧត្តមនាយករដ្ឋមន្ត្រីបារាំងពីការស្នើសុំកិច្ចសហប្រតិបត្តិការរបស់កងទ័ពបារាំងដែលមានវត្តមាននៅប្រទេសម៉ាលីនៅពេលដែលវត្តមានរបស់កងទ័ពកម្ពុជាដែលនឹងបញ្ជូនទៅក្នុងកងកម្លាំងរិះសាសន្តិភាពក្រុមឆាតរបស់អង្គការសហប្រជាជាតិនៅពេលដ៏ខ្លីខាងមុខ ជាការឆ្លើយតបលោកជំទាវរដ្ឋមន្ត្រីបានសន្យាថានឹងពំនាំនៅប្រសាសន៍ផ្ដាំផ្ញើរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជូនដល់ឯកឧត្តមប្រធានាធិបតីនិងឯកឧត្តមនាយករដ្ឋមន្ត្រីបារាំងក្នុងការសហការជាមួយនឹងភាគីកងកម្លាំងរិះសាសន្តិភាពរបស់ប្រទេសកម្ពុជាដែលនឹងធ្វើប្រតិបត្តិការរិះសាសន្តិភាពរួមគ្នាក្នុងប្រទេសម៉ាលី
ជាមួយគ្នានេះលោកជំទាវរដ្ឋមន្ត្រីក៏បានអគុណចំពោះភាគីកម្ពុជាក្នុងការបញ្ជូនកងរដ្ឋសារសន្តិភាពទៅកាន់ប្រទេសម៉ាលីដែលបានសន្យាថានឹងធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាក្នុងការបំពេញបេសកកម្មរដ្ឋធម៌ជួយដល់ប្រទេសម៉ាលីពិសេសនាំប្រទេសម៉ាលីឈានឆ្ពោះមកកាន់លទ្ធិប្រជាធិបតេយ្យឡើងវិញ ដោយឡែកនៅក្នុងជំនួបជាមួយនឹងឯកឧត្តមយេស៊ូម៉ាសាណាហ្កាមីណេអនុរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនសម្តេចតេជោឌីយុរដ្ឋមន្ត្រីបានមានប្រសាសន៍ស្វាគមន៍ចំពោះសន្ត្រកថាដ៏មានតម្លៃបំផុតរបស់ឯកឧត្តមដែលបានថ្លែងក្នុងពិធីបើកសន្និសីទអន្តររដ្ឋាភិបាលលើកទី3ស្ដីពីអង្គរឯកឧត្តមយេស៊ូម៉ាសាណាហ្កាមីណេបានមានប្រសាសន៍សម្តែងនៅការិយាល័យដែលបានជួបសម្តេចសាជាថ្មីម្ដងទៀតនិងបានបញ្ជាក់ថារដ្
ជាតិនិងប្រទេសកម្ពុជាដែលបានចូលរួមក្នុងពិធីបុណ្យឯករាជ្យជាតិរបស់កម្ពុជានិងក៏ជាខូបទី67ឆ្នាំនៃទំនាក់ទំនងការទូតរបស់ប្រទេសទាំងពីរកម្ពុជាជប៉ុន ไอ้ดำมีประสาบรรทัดฐานรัฐาภิบาลญี่ปุ่นบ้านท้ายเนื้ออำนาจกุลจมปูริรัฐาภิบาลกัมพูชีได้บานสมาคมอย่างก็ได้จมปูเตสนาเกย์จะบอกไอ้ดำซินซูอาเบะในยุโรปทำอะไรญี่ปุ่นเมื่อกันกัมพูชีการเปลี่ยนการค้าวิจิการกันลองตินิดไอ้ดำมีประสาบดังได้ท่าประมุขรัฐาภิบาลในประเทศแตงปีกัมพูชีญี่ปุ่นบ้านสกัดทุนปีสระสำคัญในวิสัยวัฒนธรรมในประเทศแตงปี ไอ้ดำบรรทัดฐานรัฐาภิบาลญี่ปุ่นกำปองแต่สหประชาชาติมวยกัมพูชีร่วมจมวยหนึ่งสหประเทศคือประเทศบารังน้องกาก้อมปีหนึ่งอาเปรียประสาทองเกอร์ได้ดูคือเจียกันจะยุดดอกปงปูบังพอดระบอบญี่ปุ่นน้องกาช่วยอาเปรียดอกประเทศกับพอดองเกอร์ระบอบกัมพูชี ไอ้ดำมีประสาทสังกัดทุนฐานการรุมคณีอาเปรียประสาทองเกอร์คือจีจุกใจโดยคณีตนังกาอาเปรียประสาทเนียนเนื้อเลือบิภพโลกแตงมูลพองได้ จมูกเรนนี้รัฐาภิบาลญี่ปุ่นบาดปัญญาจมูกนางริรัฐาภิบาลกัมพูชีน้ององค์การปฏิกรพวันพิภพโลกนางจมูกพิกิบารังได้จีสาประเทศสมัยในยุโรปในยุโรปทำอะไรมาเป็นประสาทาครบที่67ฉน้ำในไอกรีจีเพียบระบอบกัมพูชีคือปัจจัยจุนขณีแต่นางครบ67ฉน้ำในตำแหน่งตำแหน่งการตัวระบอบประเทศยื่นแตงปีปลดคือประเทศญี่ปุ่นมันเป็นการรุ่ยเรียนหนุ่มเตะในเปิดแต่กัมพูชีแต่ตัวบ้านไอกรีเพลียมจะป้อนบาดบังเกิดในตำแหน่งตำแหน่งการตุ้ดเพลียมจมูกนางกัมพูชี คือมันเป็นเพียบสเตสเตอร์นูไลสมัยในโจมีประสาทสังกัดทุนท่าชั้นปีปอนด์แบบนี้คือจะชั้นปีเสร็จเราจะตกท่าการเปลี่ยนกันดาค่ายไปจีแกไอจะดำในยุโรปทำอะไรญี่ปุ่นซินซูอาเบะบานเมอร์เตสนาเกย์ในกัมพูชีให้เปลี่ยนกันดาค่ายทุนรีสมัยต่อนั่งอันเจิ้งเติร์ดเฟอร์เตสนาเกย์ในประเทศญี่ปุ่น สมัยในโจบรรทัดฐานการจะรวมระบอบญี่ปุ่นในขนมสนับสนุนอันตรธาภิบาลเลือกติดใบได้ปีองค์กรนี้บานบางฮันปีแกยังจะตกดาระบอบญี่ปุ่นขนมธนาคารสหประเทศในไอซีซีในขนมไก่สันตานีคณีนุ่ดได้สมัยในโจมารวมเลิกปีแกจ่อจ้าทวีปปีกีจมูกนางไอจีดอมในยุโรปทำอะไรญี่ปุ่นการไปเปิดทำไมกันลองเตอร์ได้ปีกีแต่งปีบานไอกับเพียบคณีเตลือกไก่สหประเทศการขนมวิสัยประทว่าได้ครั้งนู้ปีกีแต่งปีจองเอาไอซีซีเมียนรอนตราเพียประกอบด้วยประสาทเพียบคลังจึงม้วน ขนองการดรอสไลจิบันต้อนในปัญหาประชมเนียนนี้โดยจิกรูทอมจิตตะจำนวนในขนองดัมบอลองเกอร์เจดามขนองจำนวนคะแนนหนุ่มได้สมัยดิโจบามีประสาทเลือกลางทางกลายปีบานเจอรุ่มจำในสไปโรสันตะพีดหนังการจุยก็สร้างประเทศกัมพูชีหลังเป่งสมัยบานสำนวนเปอร์อาร์พีกีจิปอนบันต้อเจอรุ่มกันแต่สกรรมแทนเตียดขนองการไทยรัฐนังอาเพรียองเกอร์ประกอบดันรอนรับเพียบคู่บอมพอด รัฐมนตรีกระทรวงการเงินนำดอมดาบิจิจิเปะคืออายดัมอัศมเฮงบานอัมเปียวเนียวดาวประจีประกันปุจิตังอ้อส้มกับออยทเวจิมนาสตรอกดอยประทอยประธานรัฐมนตรีกระทรวงการเงินนำดอมดาบิจิจิเปะคืออายดัมอัศมเฮงบานอัมเปียวเนียวดาวประจีประกันปุจิตังอ้อเจี๊ยบิเซจิปูยูบิจุนยูเวนฮารีได้กำปองสไฟเรือการเงินทเวเตียงเลือกนองสตรอกนังแกรงสตรอกส้มออยสไฟเรือการปรึกษาดำเนินตุลาการปอดมินชิบาร์ลอจิมอนซันมอนนังทเวจิมนาสตรอก ตั้งแต่นังกาอัมเปียวเดียวนี้ได้ไอเดมอัศมเฮงก็บานซ้อมออยสมาคมขนมสตรอกมวยบรรทอกการศึกษาสไลจิเรียวเลยประเทศอับบัตนีดันไอจะรุมจิบไนขนมกาดอกจิจุดซาเบอร์กระซุงดับใบเอกระซุงริบจำการปฏิชลายตอบให้กระซุงก็โดยเจียมันตรีจิมนี้หนึ่งรงจำสาการจิมวยสมาคมจินิก้าอัมเปียวเดียวนี้คือบานทุลางเลยขนมจิมนูบริเวณไอเดมอัศมเฮงจิมวยนังดำนางสมาคมมวยเดียประเทศไทยปรามไคทนุนี ท้ายนักหน้าออกการโนไอเดมอัศมเฮงบางมีประสาทากากรุกเกรงการจิมนาสตรอกแตงขนมประเทศในกลางประเทศคือจิการพิธีอาติเพียบมวยระบอบกระทรวงให้กระทรวงก็กำปองเรียบจำบรรทันกติยศเซ็งเซ็งดับใบชลอยตอบแต่นังปัญหาในพองได้สำหรับทวีจังนาอเมริกาช่วยสำรวจดอประจีกัมพูชีพิเศษอยู่จนอยู่เวนรีได้กำปองสไฟเรือการเงินเฟือเอาเฟือจิมนาสตรอกดอสลับจับหนึ่งมิ้นสปัตตะเพียบ
អាយដាមបន្តថាមុននឹងធ្វើចំណាក់ស្រុកទៅធ្វើការនៅទីណាមួយសូមឲ្យមានព័ត៌មានច្បាស់លាស់អំពីទីកន្លែងនោះជាមុនសិនហើយក្រសួងក៏មានយន្តការមួយចំនួនរួចហើយតាមរយៈទីភ្នាក់ងារជាតិមុខរបរនឹងការងារដែលរងចាំផ្ដល់នៅសេវាប្រឹក្សានិងផ្ដល់ព័ត៌មានទីផ្សារការងារទាំងក្នុងប្រទេសនិងក្រៅប្រទេស អាយដាមរដ្ឋមន្ត្រីក្រសួងការងារបានបញ្ជាក់ថាកន្លងមកការធ្វើចំណាក់ស្រុកដែលងាយរងគ្រោះបំផុតនោះគឺការធ្វើចំណាក់ស្រុកដោយមិនមានគម្រោងច្បាស់លាស់ដែលមានភាពប្រថុយប្រថាននិងងាយទទួលរងនឹងការចាញ់បោកពីសំណាក់មេខ្យល់និងជនឱកាសនិយម ដោយឡែកមជ្ឈមណ្ឌលអភិវឌ្ឍសង្គមពោសានជ័យគឺមានសារៈសំខាន់ណាស់សម្រាប់បណ្ដាវិជ្ជាជីវៈដល់ជនពិការជនក្រីក្រ ប្រធានអង្គការជំនុំជម្រះរដ្ឋមន្ត្រីក្រសួងសង្គមការិយាអតីតយុតិជននិងយុវនីតិសម្បទាបានអនុញ្ញាតឲ្យលោកហ្វូមីអូយាម៉ាដាប្រធានអង្គការសមាគមសហប្រតិបត្តិការកម្ពុជា-ជប៉ុនហៅកាត់ថា JCIA ចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅទីស្តីការក្រសួងសង្គមការិច្ចលោកហ្វូមីអូយាម៉ាដាប្រធានអង្គការ JCIA មានប្រសាសន៍ថាក្នុងដំណើរទស្សនកិច្ចនៅប្រទេសជប៉ុនផងដែរក្នុងគោលបំណងបង្កើនការងារធ្វើដល់ប្រជាប្រដ្ឋកម្ពុជាលោកមានប្រសាសន៍ទៀតថាបច្ចុប្បន្នអង្គការ JCIA មានកិច្ចសហប្រតិបត្តិការយ៉ាងល្អជាមួយក្រសួងសង្គមការិច្ចអតីតយុតិជននិងយុវនីតិសម្បទាតាំងពីឆ្នាំ 1972ដែលមានដំណើរការលើគម្រោងកម្មវិធីចំនួន2រួមមានបណ្ដាបណ្ដាវិជ្ជាជីវៈដល់ជនពិការជនក្រីក្រនិងចិញ្ចឹមកុមារកំព្រាអាយដាំបង្សោតបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះដំណើរទស្សនកិច្ចរបស់លោកប្រធានអង្គការក៏ដូចជាក្រុមប្រតិភូវិនិយោគិនជប៉ុននៅកម្ពុជាព្រមទាំងបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរបស់អង្គការ JCIA ដែលកំណត់មកតែងតែបានគៀងគរវិនិយោគិនជប៉ុនមកវិនិយោគនៅកម្ពុជាជាពិសេសបានជួបបឋមគ្រប់គ្រងលើវិស័យពិការភាពក៏ដូចជាជនក្រីក្រគ្មានទីពឹងកុមារកំព្រានៅកម្ពុជាឲ្យកាន់តែមានការរីកចម្រើនសម្រាប់កាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋ អាយដាមរដ្ឋមន្ត្រីបានមានប្រសាសន៍ទៀតថាចំពោះមជ្ឈមណ្ឌលអភិវឌ្ឍសង្គមពោសានជ័យដែលកំពុងដំណើរការនាពេលបច្ចុប្បន្ននេះគឺមានសារៈសំខាន់ណាស់សម្រាប់បណ្ដុះបណ្ដាលវិជ្ជាជីវៈដល់ជនពិការក្រីក្រនិងកុមារកំព្រាហើយអាយដាមសង្ឃឹមថាមជ្ឈមណ្ឌលនេះនឹងក្លាយជាកន្លែងផ្ដល់ការងារនិងមុខរបរដល់បងប្អូនជនពិការយើងផងដែរ គោលបញ្ជាផងដែរថាបច្ចុប្បន្ននេះអង្គការJCIA បានធ្វើការបណ្ដុះបណ្ដាលវិជ្ជាជីវៈជួនដល់ជនពិការនិងជនក្រីក្រលើជំនាញកាត់ដេរជួសជុលម៉ូតូជួសជុលវិទ្យុទូរទស្សន៍មានរយៈពេល11ខែដែលផ្ដល់នូវការស្នាក់នៅអាហារការថែទាំសុខភាពហើយក្រោយពីបញ្ចប់វគ្គសិក្សាមជ្ឈមណ្ឌលនឹងផ្ដល់ជូនសម្ភារៈមួយកំភ្លែសម្រាប់ប្រកបរបរទៅតាមជំនាញនីមួយៗផងដែរ ពលរដ្ឋចុងក្រោយនេះគឺជាព័ត៌មានសេដ្ឋកិច្ចក្នុងរយៈពេល1ខែអគ្គនាយកដ្ឋានពន្ធដារប្រមូលប្រាក់ដាក់ចូលថវិការដ្ឋបានប្រមាណជា53.5លានដុល្លារអាមេរិកយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានពន្ធដារបានបង្ហាញថាក្នុងរយៈពេល1ខែគឺខែវិច្ឆិកាឆ្នាំ2013កន្លងទៅនេះអគ្គនាយកដ្ឋានពន្ធដារបានប្រមូលនិងបង់ប្រាក់ពន្ធចូលថវិការជាតិបានចំនួន 2,300,000 ដុល្លារអាមេរិកដែលជាចំនួនកើនឡើងប្រមាណជា14.4%ប្រៀបធៀបនឹងរយៈពេល1ខែដូចគ្នាកាលពីឆ្នាំ2012កន្លងទៅជាការផ្សព្វផ្សាយនៅរបាយការណ៍នេះអគ្គនាយកដ្ឋានពន្ធដារបានបើកកិច្ចប្រជុំមួយកាលពីថ្ងៃទី4ខែធ្នូដែលមានការចូលរួមពីសំណាក់អាយដាមដិតអូនប៉មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអមដោយអាយដាមកុងវិបលប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារ
ប្រភេទពុនសំខាន់សំខាន់ក៏មានការកើនឡើងដូចជាពុនលើប្រាក់បៀវត្តមានការកើនឡើងប្រមាណជាប្រមាណជាដល់ប្រាំបីក្រសញ្ញាបួនភាគរយនិងអាករលើតម្លៃបន្ថែមមានការកើនឡើងប្រមាណដល់ប្រាំបួនក្រសញ្ញាប្រាំពីរភាគរយ ឯកឧត្តមអមពមនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនរិនបាធោបានវាតម្លៃខ្ពស់ចំពោះគ្រប់អង្គភាពពន្ធដារដែលបានខិតខំប្រឹងប្រែងប្រមូលប្រាក់ចំណូលដោយមានការកើនឡើងគួរជាទីពេញចិត្តនិងបានណែនាំដល់ថ្នាក់ដឹកនាំក្នុងអគ្គនាយកដ្ឋានក្រមណាត់ថ្នាក់និងមន្ត្រីពន្ធដារទាំងអស់ឲ្យខិតខំអនុវត្តច្បាប់វិន័យការងារនិងក្រមសីលធម៌ឲ្យបានល្អបំផុតស្របទៅតាមគោលនយោបាយកំណែទម្រង់ស៊ីជម្រៅរបស់ប្រមុខដឹកន
mình trong bản tin này bên đây chấp